អីគេហៅ ត្រីញៀតបង ត្រីអីដូចតុង ត្រីឆ្លូញ ជុំត្រីអីក្នុងរឿងបុរាណ អឺត្រីមរណៈបេដាត្រីមរណៈបេដាអូច្រឡំបងច្រឡំអឺអឺត្រីដំរី អើត្រឹមត្រូវ okay ត្រីអីមានពុកមាត់ ត្រីដៃបង okay សំណួរចុងក្រោយបងណៃឆ្លើយត្រូវបងឲ្យលេស៊ូជីមួយឈុតហ្នឹងហ្មង okay ត្រីអីរសជាតិដូចសាច់ជ្រូក អូអាហ្នឹងត្រីគេបងអត់ដឹងហង ចុះចេញទេ អត់អត់សុំចចាញ់ okay ឥឡូវនេះខ្ញុំស្វែងរកអ្នកដែលគាត់ឆ្លើយអ្នកនរគ្នាដឹងអត់ថាត្រីអីរសជាតិដូចសាច់ជ្រូកបើឆ្លើយត្រូវខ្ញុំឲ្យអ្នកនរគ្នា5នាក់គឺជាមួយនឹងលេស៊ូជីមួយឈុតអ្នកមួយឈុតតែម្ដងអ្នកនរគ្នាអញ្ចឹងកុំភ្លេចលក្ខខណ្ឌគឺ follow page ហ្នឹងផងតោះឆ្លើយទាំងអស់គ្នាណែបងប្អូនដែលគាត់ចង់បានស្បែកសមិនថាស្អីមិនថាប៉ុស្សុំណែនាំជាមួយនឹងឈុតលេស៊ូជីអ្នកទាំងអស់គ្នាប្រើមួយឈុតនេះធានាថាបានស្បែកសស្បែកដែលមានរបៀបថាស្បែកដែល healthy អ្នកទាំងអស់គ្នាធម្មតាស្បែកសតែបើស្បែកយើងអត់ healthy ទេគឺស្បែករបស់យើងអត់មានសុខភាពល្អទេអញ្ចឹងសូម recommend ប្រើជាមួយនឹងលេស៊ូជីនេះមានជាមួយនឹង scrub មានជាមួយនឹងលេមានជាមួយប្រេងជាមួយនឹងសេរ៉ូមហើយជាមួយនឹង spa ប្រើមួយឈុតនោះបានស្បែកសស្អាតតែម្ដងចង់បានអាចទិញតាម page ដែលខ្ញុំ mention នៅខាងក្រោម។